លោកជូបៃដិនតែងតាំងបេសកជនសិទ្ធិមនុស្សកូរ៉េខាងជើងជាលើកដំបូងចាប់តាំងពីឆ្នាំ2017សេតវិមាននៅថ្ងៃអង្គារទី24ខែមករាបានតែងតាំងបេសកជនពិសេសសម្រាប់ឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើង បន្ទាប់ពីមុខដំណែងនេះត្រូវបានទุกឲ្យនៅទំនេរចាប់តាំងពីឆ្នាំ2017ចំពេលមានការជជែកវែកញែកអំពីរបៀបដែលបញ្ហាសិទ្ធិមនុស្សគួរតែត្រូវបានដកចេញនៅពេលនិយាយពីកិច្ចខិតខំប្រឹងប្រែងដើម្បីតុព្វទល់នឹងការវិធីអាវុធនុយក្លេអ៊ែរបស់ទីក្រុងភียงយ៉ាង សេចក្តីមានបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកប្រធានាធិបតីโจបៃដិនបានតែងតាំងលោកស្រីជូលីធូណឺដែលជាអ្នកការទូតជើងចាស់មួយរូបនឹងជានាយកបច្ចុប្បន្ននៃការិយាល័យអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនៅក្នុងការិយាល័យប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារនៅក្រសួងការបរទេសสหរដ្ឋអាមេរិកសេចក្តីថ្លែងការណ៍បានឲ្យដឹងថាលោកស្រីធូណឺអាចនិយាយភាសាកូរ៉េបាន និងធ្លាប់ធ្វើការលើសិទ្ធិមនុស្សរបស់កូរ៉េខាងជើងផងដែរជាជំនួយការពិសេសនៅក្នុងការិយាល័យប្រិយសិទ្ធិតํานាញបេសកកម្មពិសេសបានខ្លាយជារឿងជំរងចម្រាស់ខណៈដែលរដ្ឋាភិបាលមុនបានព្យាយាមនាំកូរ៉េខាងជើងទៅកាន់តកចោចចាកជុំវិញកម្មវិធីនុយក្លេអ៊ែររបស់ទីក្រុងព្យុងយ៉ាងសកម្មជនខ្លះបានលើកឡើងថាបញ្ហាសិទ្ធិមនុស្សគួរតែត្រូវបានគេដកចេញដោយល ਾਇ កចំពោះអតិភិបសន្តិសុខជាតិ លោក Biden បានប្តេជ្ញាម្ដងហើយម្ដងទៀតបន្តពីចូលកម្មតំណែងនឹងឆ្នាំ2021ថាបញ្ហាសិទ្ធិមនុស្សនឹងคลายជាចំណុចកណ្ដាលនៃគោលនយោបាយការបរទេសរបស់លោកពន់តៃរហូតមកដល់ពេលនេះ តបលោកតែងតាំងឯកសារជុនពិសេសសម្រាប់ក្លលំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងឯអគ្គរដ្ឋទូតកូរ៉េខាងត្បូងតតួបន្ទុកសិទ្ធិមនុស្សរបស់កូរ៉េខាងជើងបានសម្ដែងការខកចិត្តកាលពីឆ្នាំមុនដែលរដ្ឋបាលរបស់លោក Biden មិនទាន់បានតែងតាំងឯកសារសម្រាប់បញ្ហានេះនៅពេលនោះ មែនទែនទៅកូរ៉េខាងជើងបានចោទប្រកាន់ជាច្រើនដងអំពីការរំលោភសិទ្ធិមនុស្សនិងបានស្ដីបន្ទោសការដាក់ទណ្ឌកម្មរបស់លោកខាងលិចថាបានបង្កឲ្យមានស្ថានភាពមនុស្សធម៌ដ៏ធ្ងន់ធ្ងរទីក្រុងភ្យុងយ៉ាងបានចោទក្រុងវ៉ាស៊ីនតោននិងសេអ៊ូលថាបានប្រាថ្នាបញ្ហានេះជាឧបករណ៍នយោបាយដើម្បីបង្ខូចកេរ្តិ៍ឈ្មោះប្រទេសកូរ៉េខាងជើងរបាយការណ៍របស់អង្គការសហប្រជាជាតិឆ្នាំ2014ស្តីពីសិទ្ធិមនុស្សរបស់កូរ៉េខាងជើងបានសន្និដ្ឋានថាប្រតិ សន្តិសុខកូរ៉េខាងជើងនិងអាចជាមេដឹកនាំលោកគីមចុងអ៊ុនផ្ទាល់គួរតែប្រឈមមុខនឹងការសើបអង្កេតសម្រាប់ការត្រួតពិនិត្យប្រព័ន្ធគ្រប់គ្រងដ៏រ៉ាត់នៅក្នុងអង្គើខូខៅតាមបែបណាស៊ីអ្នកសើបអង្កេតអង្គការសហប្រជាជាតិបានអះអាងថាចាប់តាំងពីពេលនោះមកការទប់ស្កាត់មេរោគឆ្លងកូវីដ -19 របស់កូរ៉េខាងជើងបានធ្វើឲ្យមានការរំលោភសិទ្ធិមនុស្សកាន់តែធ្ងន់ធ្ងរឡើងដោយលើកឡើងពីការរឹតបន្តឹងបញ្ថែម លើការតតួបានពលរមៀនសន្តិសុខព្រំដែនកាន់តែតឹងរឹងនិងការក្លាមមើលតាមប្រព័ន្ធឌីជីថល